ាអារម្មណ៍ថាហត់ខ្លាំងណាស់អូយម្ចាស់បងហើយម្ចាស់អូនបកលឿនពេកខ្ញុំម្ចាស់តើសង្កាមិនរួចមិនចាំខ្ញុំម្ចាស់ផងទេបងថ្ងៃនេះហត់ណាស់អូនមកពីប្រពាតព្រៃមកម្ចាស់អស់កម្លាំងខ្លាំងអូបានអញ្ចឹងឆាប់ចូលកន្លែងបន្ទំទៅចាំខ្ញុំម្ចាស់រៀបចំណែៗៗៗក្រុមភ្លេងដើម្បីប្រគំឲ្យម្ចាស់បងស្ដាប់កំសាន្តណាអរគុណច្រើនហើយយ៉ាងម៉េចហើយម្ចាស់អូនមិនអីទេណែណែៗចៅព្រៀមអើយចៅព្រៀមចៅព្រៀមថាម៉េចអញឆ្លើយថាម៉េចមិញព្រៀមអញឆ្លើយថាម៉េចអញឆ្លើយថាម៉េចមិញហ៎យើងយើងយើងណែណែយើងយើងយើងខ្លាំងទៅដែរហ៎យើងតាជាយើងមានបញ្ហាទៅដែរអញឆ្លើយថាម៉េចម្ចាស់អូនកុំខឹងច្រើនពេកម្ចាស់បងអញណែខ្ញុំលឺវាឆ្លើយថាចាមិញនេះអូអញឆ្លើយថាម៉េចទូបង្គំមានតែប្រដាទៀតបានហើយម្ចាស់អូនមកជីប្រុសស្អីមានតែប្រដាចេះយំទៀតមកកុំខឹងច្រើនពេកនាំឲ្យអូនឆាប់ចាស់ណែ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 ឯងធ្វើអញ្ចឹងណាសុំតែទៅធ្វើនោះជីអ្នករំលបលបណែណែណែអញចេះចេះចេះទៅឯងសុំតែហៅដាក់ឈ្មោះថាអញីអញីជីមកម្ចាស់អូនម្ចាស់បងតតចាស់មិនទៅទៅរឹកមែនហើយអញជាប្រុសឬជាស្រីទូមកគុំជាប្រុសហើយប្រុសប្រុសហើយប្រុសគេជាប្រុសទេអូនមកម្ចាស់អូនមកគុំខ្វល់ជាមួយច្រើនពេកមកអើមកមិនស្ដាំតែត្រីទេនេះយើងចាក់ឆាយទៅលើចាក់ឆាយទៅអីចាក់មកមកមានសំឡងខ្ញុំមកខ្ញុំខឹងឆាយពេកចោលបានហើយឆាប់លេងប្រដេញកម្ដោព្រះស្វាមីយើងទៅបានហើយទៅលេងទៅខ្ញុំចាំស្ដាប់ព្រោះមកពីអស់កម្លាំងផងអូយទឹកភ្នែកបានហើយចោលហត់ណាស់អត់មិនដឹងអត់ហត់ណាស់យ៉ាងនេះលោកអាយងស្រងរួចជីវិតស្នេហាកាយអនរៀងរីកំដរជីវិតអាសាលេងលេងនៃកំដរជីវិតឆ្នាំព្រះសូរ្យាជួបជួនណានឹងគ្នាគ្នាមិនអស់ស្នងគុតអស់សង្ឃិ
អាគុយម៉ាជីពេផលិតតាមបច្ចេកវិទ្យាអាមេរិកស្តង់ដារអឺរ៉ុបទទួលស្គាល់ដោយអង្គការ ISO 9001ធានាគុណភាពខ្ពស់បញ្ចូលភ្លើងឆាប់ពេញប្រើធុនកាន់ភ្លើងបានយូរណែនេះអូស្អាតណាស់ចង់មកប្រណាំងទូកលេងជាងគេចង់អុំទូកលេងជាមួយនេះI'm not afraid to die.
ទេបាទអរគុណបាទអរគុណច្រើន